បាទជម្រាបសួរបងប្អូនថ្ងៃនេះក្រុមហ៊ុន Active Investment របស់យើងខ្ញុំគឺជាក្រុមហ៊ុនផ្គត់ផ្គង់នូវឧបករណ៍សុវត្ថិភាពគ្រប់ប្រភេទដែលមានអាយុកាលជិត10ឆ្នាំមកហើយនៅក្នុងប្រជាណាចក្រកម្ពុជាថ្ងៃនេះគឺក្រុមហ៊ុនយើងបានអភិវឌ្ឍនៅប្រព័ន្ធ payment online ជាមួយនឹងប្រព័ន្ធ parking system បាទអញ្ចឹងអស់លោកស្រីដែលមានប្រព័ន្ធ parking system ជាមួយនឹងយើងខ្ញុំឬក៏ថ្មីលោកស្រីអាចភ្ជាប់ទំនាក់ទំនងហើយនឹងដាក់ប្រព័ន្ធ parking system ដែលមាន payment online option ចូលបាទអញ្ចឹងលោកឧទាហរណ៍ថាឥឡូវ driver អ្នកបើកបរគាត់មកដល់អញ្ចឹងគាត់ចុចយកសំបុត្របាទអញ្ចឹងពេលដែលគាត់ចុចយកសំបុត្រពេលដែលបានសំបុត្រចេញមកគឺប្រាក់ដៃនឹងបើកពេលនោះឡានឬម៉ូតូនឹងជិះចូលបាទបន្ទាប់ពីចេញវិញយើងចង់ចេញគឺយើងគ្រាន់តែយកសំបុត្រហ្នឹងទៅ scan ណាទៅ scan លើ QR code ឬក៏ឲ្យទៅ operator ទៅពេលនោះយើងនឹងឃើញថា payment យើងមានជម្រើសពីរទី1យើង pay តាម cash ដែលយើងអាចចុច confirm នោះយើងយកលុយចុច confirm ទី2បើយើងចុចតាម pay ABA នេះគឺ payment តាមរយៈបាគងនេះ ABA ពេលនោះ QR code download ចេញមកអញ្ចឹង driver គាត់ធ្វើការ process payment ទៅបាទគឺគាត់ scan តាមរយៈទូរស័ព្ទដៃរបស់គាត់ដែលមានប្រព័ន្ធ payment online គ្រប់ប្រភេទទាំងអស់នៅក្នុងប្រជាជាតិកម្ពុជាពេលនោះគឺពេលដែលបាន payment តាមរយៈ online ហើយ receive payment ជោគជ័យគឺប្រាក់ទាំងបើកឲ្យគាត់នឹងចេញទៅបាទជោគជ័យបាទអញ្ចឹងសម្រាប់កាតក៏ដូចគ្នាបើសិនជាអស់លោកស្រីប្រើកាតណាអញ្ចឹងយើងចង់ប្រើកាតប្រព័ន្ធកាតពេលមកយើងចុចយកកាតឬក៏យើង scan ទៅបាទពេលនោះគឺប្រាក់ដៃនឹងបើកហ្នឹងបាទអញ្ចឹងយើងចង់ process ចេញវិញយើងយកកាត scan ទៅលើ reader នៅខាងចកចេញណាបាទយើង scan ចកចេញទៅពេលនោះ process ដូចគ្នាបាទអញ្ចឹងយើងអាចចុចថាតាមរយៈ pay តាមរយៈ online បាទនឹងករណីយើងចង់ pay តាមរយៈ mobile phone ពេលនោះគឺនឹងចេញមកបាទនឹងចេញអញ្ចឹងពេលដែលយើង scan ហើយយើង process payment 100%ហើយ system បានទទួលលុយហើយគឺប្រាក់នឹងបើកបាទអញ្ចឹងប្រាក់នឹងបើកដែរពេលនោះយើងអាចចេញអញ្ចឹងប្រព័ន្ធ system នេះអនុញ្ញាតឲ្យយើងនឹងគ្រប់គ្រងនៅហិរញ្ញវត្ថុគ្រប់គ្រងនៅចំណូលចំណាយបាន100%ស្រួលបាទអញ្ចឹងសម្រាប់ទាំង operator និងទាំង driver ដែលប្រើប្រព័ន្ធ system នេះមានភាពងាយស្រួលបាទសាមញ្ញងាយស្រួលបាទហើយជាទំនើបបាទអញ្ចឹងអស់លោកស្រីមានបំណងចង់បំពាក់នៅប្រព័ន្ធ parking system សូមទំនាក់ទំនងមកក្រុមហ៊ុនយើងខ្ញុំបាទសូមអរគុណ។